ចាសួស្តីបងបងដោយសារតែមានអតិជនច្រើនគាត់បានឲ្យសួរនាំមកកាន់ហាងថាតើធ្វើដូចនេះទៅយើងអាច add សមាជិកបានបន្ថែមទៀតអញ្ចឹងអានេះដែរខ្ញុំចង់មកបង្ហាញពីបងបងនៅក្នុងការ add សមាជិកនៅក្នុង app ទូយ៉ាដើម្បីគាត់បានប្រើប្រាស់សោអញ្ចឹងណាបងបងចាអញ្ចឹងខ្ញុំមានទូរស័ព្ទពីរគឺទូរស័ព្ទមួយគឺរបស់ admin និងមួយទៀតគឺរបស់សមាជិកអញ្ចឹងខ្ញុំចូលទៅកាន់ app ទូយ៉ាបងបងចាអញ្ចឹងនៅពេលដែលបងបងចូលទៅកាន់ app ទូយ៉ាទៅបងបងចូលទៅកន្លែង home management ទៅគឺបងបងឃើញកន្លែងសោនេះឲ្យបងបងអញ្ចឹងខ្ញុំចុចកន្លែងសោរបស់យើងចាយើងអត់ទៅក្រុមទៅគឺយើងឃើញពាក្យថា member management បងបងអញ្ចឹងបងបងចុចកន្លែងពាក្យហ្នឹងមកចាអញ្ចឹងគឺបងបងឃើញកន្លែងសញ្ញាបូកនេះគឺបងបងចុចកន្លែងសញ្ញាបូកហ្នឹងមកគឺបងបងឃើញថាពាក្យ add member អញ្ចឹងទី1គឺបងបងចុចកន្លែង name នេះគឺបងបងដាក់ឈ្មោះសមាជិកដែលបងបងចង់ add ពួកគាត់ចាអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់រីចាអញ្ចឹងកន្លែងនេះគឺកន្លែងដែលបងបងត្រូវដាក់ Gmail របស់គាត់ email របស់គាត់ដល់បងបងដូចខ្ញុំអញ្ចឹងគឺ email របស់សមាជិកគឺចឹងខ្ញុំដាក់ email ចាបងបងបន្ទាប់ពីបងបងវាបញ្ចូល email ហើយបងបងចុចពាក្យថា save ចាអញ្ចឹងគឺ load មកខាងទូរស័ព្ទនេះបងបងអញ្ចឹងបងបងចុចពាក្យនេះចាបងអញ្ចឹងបន្ទាប់ពីបងបងធ្វើការ accept អីហើយគឺវា load ចូលក្នុងទូរស័ព្ទហ្នឹងបងអញ្ចឹងបងចុចកន្លែងហ្នឹងមកចាអញ្ចឹងគឺបងអាចប្រើបានហើយអញ្ចឹងនៅពេលដែលមានគេចុចកណ្ដឹងចាបងបងអញ្ចឹងនៅពេលដែលមានគេចុចកណ្ដឹងសោគឺ load ចូលទូរស័ព្ទទាំងពីរហ្នឹងហើយបងបងចាបងបងអញ្ចឹងខ្ញុំសូមបញ្ជាក់បងបងតិចណាចំពោះការបច្ចេកបិទបើគឺយើងប្រើបានទៅនៅលើទូរស័ព្ទរបស់ admin នេះបងបងបើមិនជាទូរស័ព្ទសមាជិកវិញគឺយើងអាចខលតំណែងគ្នាបានប៉ុន្តែយើងអាចបច្ចេកបិទបើកបានទេបងបង